Mai đáy cứ miên chùm nóiពិសេសពីរចំណុចទី1គឺបដូលគឺសម្រាប់សរសេរហើយនៅពីខាងក្រោយបដូលហ្នឹងគឺមានជាប់លុបយកពាក្យត្អូញត្អែមកបាំងនៅខាងមុខអញ្ចឹងនៅក្នុងខួរក្បាលផ្នត់គំនិតរបស់យើងគឺពោពេញទៅដោយការគិតដែលយើងគិតថាมันអាចទៅរួចសួស្តីបងប្អូនអរគ្នាថ្ងៃនេះខ្ញុំមានចំណុចមួយដែលនិយាយអំពីគុណតម្លៃនៃការអត់ទ្រាំដែលខ្ញុំបានដកស្រង់ចេញពីសៀវភៅវិញ្ញាសានៃជីវិតហើយចំណុចនេះគឺខ្ញុំមាន2នៅក្នុងការផ្សារភ្ជាប់ទី1ការកែប្រែជាមួយនឹងកំហុសដើម្បីស្វែងរកជាមួយនឹងគុណតម្លៃនៃភាពអត់ទ្រាំចំណុចទី2គឺកុំប្រើលេសនៅក្នុងការត្អូញត្អែបើសិនណាជាយើងចង់ឲ្យការអត់ទ្រាំរបស់យើងមានគុណតម្លៃចំណុចទី1គឺការកែប្រែជាមួយនឹងកំហុសយើងដឹងហើយថាបើសិនណាជាយើងចង់ឲ្យការអត់ទ្រាំរបស់យើងមានគុណតម្លៃគឺយើងត្រូវតែរៀននៅក្នុងការកែប្រែកំហុសកែប្រែកំហុសបែបណាជាទូទៅមនុស្សម្នាក់ៗឲ្យតែយើងចាប់ផ្ដើមនៅក្នុងការធ្វើសកម្មភាពឬក៏យើងធ្វើរឿងអីមួយមិនលែងនៅក្នុងការខុសទេអញ្ចឹងណាបើយើងប្រៀបធៀបទៅលើពាក់ព័ន្ធជាមួយនឹងខ្មៅដៃចំណុចពិសេស2ចំណុចទី1គឺបដូលគឺសម្រាប់សរសេរហើយនៅពីខាងក្រោយបដូលហ្នឹងគឺមានជាប់លុបដូចគ្នាដែរអញ្ចឹងយើងត្រូវធ្វើខ្លួនយើងដូចជាខ្មៅដៃអញ្ចឹងមានន័យថាធ្វើផងបើសិនជាចំណុចកន្លែងណាដែលមានការខុសឆ្គងយើងត្រូវព្យាយាមនៅក្នុងការលុបនៅក្នុងការកែប្រែសម្រាប់ខ្លួនឯងអាហ្នឹងបានជាចំណុចមួយដែលជាគុណតម្លៃនៃភាពអត់ទ្រាំចំណុចទី2កុំប្រើពាក្យត្អូញត្អែបើសិនណាជាយើងចង់ឲ្យការអត់ទ្រាំរបស់យើងមានគុណតម្លៃមែនតើទៅបើយើងយកពាក្យត្អូញត្អែមកបាំងនៅខាងមុខអញ្ចឹងនៅក្នុងខួរក្បាលផ្នត់គំនិតរបស់យើងគឺពោពេញទៅដោយការគិតដែលយើងគិតថាมันអាចទៅរួចធ្វើមិនកើតទាំងតែពេលខ្លះរឿងហ្នឹងយើងមិនទាន់នឹងសាកល្បងផងអាហ្នឹងវាគឺជាអតិពលមួយគ្រាន់តែតាមរយៈការគិតទេអញ្ចឹងណាហើយពាក់ព័ន្ធជាមួយនឹងការប្រើពាក្យត្អូញត្អែយកមកបាំងមុខនេះពេលខ្លះវាមិនមែនជាកម្លាំងជំរុញធម្មពលយើងពីខាងក្នុងទេតែវាបែរជារឿងមួយនៅក្នុងការអាក់ខ្លួនយើងត្រឡប់មកវិញដូចគ្នាដែរបើសិនណាជាពេលបច្ចុប្បន្នយើងកំពុងតែជ្រាបហ្នឹងមានន័យថាឆ្លងតាមរយៈអ្នកដទៃយើងទទួលឥទ្ធិពលពីអ្នកដទៃបានមកលម្អគួរសមហើយតែយើងបែរជាព្យាយាមនៅក្នុងការកាត់ផ្ដាច់ជាមួយនឹងខ្លួនយើងពីបុគ្គលដែលអាចចម្លងយើងទៅបានអញ្ចឹងអានឹងពេលដូចជាយើងបិទខ្លួនឯងអញ្ចឹងអរគុណច្រើនបងប្អូនអរគ្នាសម្រាប់ការទស្សនាវីដេអូនេះជួបគ្នានៅវីដេអូក្រោយ